ប៉ុន្តែអូយធំមែនតើនេះអូនេះអូនេះគាត់3នេះ3នឹងប្រហែលជា3 4ខាំបាត់ហើយនេះអូធំណាស់ធំណាស់អូនោះនោះលោកខ្ចងនេះនេះបោបោនេះសក់កូនខ្ចងទៅទូចក៏មានដែរទូខោទូខោនោះខ្ចងនោះខ្ចងនោះនោះអូពីណាដាក់អ៊ុយនេះអ៊ុយអ៊ុយអូសក់ខ្ចងបងប្អូនសក់ខ្ចងនេះអូនេះអាមួយប៉ុណ្ណឹងនេះនេះទុកថងទុកថងនេះនេះនេះបងប្អូននេះនេះនេះអូអូច្រាមទៅខ្យងអូអូអូដកកមកខ្យងអូតែកុំថងនឹងខ្យងនឹងក៏ហ្នឹងបងប្អូននេះអូយចុះនេះចောင်းសិតផ្ដោយអូខ្លួននេះអូច្រើនណាស់ច្រើនអឺបងណាអូយធំមែនតើនេះអូនេះអូនេះគាត់3នេះ3នឹងប្រហែលជា3 4ខាំបាត់ហើយនេះច្រើនអានឹងខ្ញុំចង់ឆាគ្រឿងឆាគ្រឿងស្អាតឆាគ្រឿងហ្នឹងឆ្ងាញ់ណាអូច្រើនណាស់បងប្អូនណានេះបងប្អូនមកនេះរើសពេលយប់ដែលរើសពេលយប់ខ្ញុំមកលេងផ្ទះឯហ្នឹងទៅខ្ញុំក្លៀនឆាគ្រឿងឆាគ្រឿងខ្យងឆ្ងាញ់នេះអានឹងតាមពិតទៅកាលពីមុនគឺខ្ចងស្រែទេឥឡូវវាកាត់ដូចជាកាត់ខ្ចងយួនណាបាទនេះបើអាពូក្ហមនោះអានឹងគឺខ្ចងយួនហើយបងប្អូនណានេះបាទចောင်းសុតបដ ாய் អូច្រាមទេអូដល់ហើយអុយពីណានេះនេះអុយពីកណ្ដាលឥឡូវខ្ញុំរើខ្ចងសិនបងប្អូនណាខ្ញុំរើខ្ចងទុកសិនឥឡូវបាន2រើធំធំមកឆាគ្រឿងឆ្ងាញ់ស្ងោរវាចានឥឡូវខ្ញុំមើលសិនមើលសិនបងប្អូនអូយ៉ាបាន4ដបហើយឥឡូវខ្ញុំរើសយកធំនេះអូមើលសាច់វាណែបងប្អូនមើលសាច់វាចុះមើលសាច់ច្រើនតើអានឹងខ្ញុំថតពេលយប់អញ្ចឹងទៅមិនសូវច្បាស់ប៉ុន្មានទេបងប្អូនណាខ្ញុំរើសខ្ចងនេះខ្ចងនឹងខ្ចងយួនបងប្អូន
សាច់ដែរដល់ដាក់ថងអូមួយនេះអូស្ដៀងចងខ្មែរដែរនេះច្រើនលង្កោនេះ4ទៀត4ទៀតនេះមួយទៀតបងប្អូនអើខ្ញុំមកប្រមសិនអាណាសាច់ច្រើនខ្ញុំយកណាអាណារៀងធំធំតិចតួខ្ញុំមិនយកទេនេះនេះបងប្អូនណានេះរៀងអត់សោះច្បាស់ទេបងប្អូនណាភាសាខ្ញុំថតពេលយកបាន6ទៀតបងប្អូន6ទៀតនេះណាជិតមកថងជិតមកថងនេះអូច្រើនច្រើនតែវាមកតាមទឹកហូរដល់ពេលមកដល់ទៅហ្នឹងទៅប៉ះស្បៃស្បៃកនៅកន្លែងហ្នឹងបណ្ដាលមើលសិនមើលសិនយ៉ាច្រើនដែរបងប្អូនណាច្រើនអូនេះមួយប៉ុណ្ណឹងហើយអូអូស្អុយស្អុយបាត់ខំតាអូបាទច្រើនតែបងប្អូនណានេះបើសិនជាខ្យងខ្មែរណាមិនបាច់ទេប៉ុន្តែគ្រប់1គីឡូសុទ្ធតែ 3,000 ដែរណាខែ1មកខែកែមុនដំបូង 8,000 ទៅ 10,000ខ្ញុំមកឡូណាឥឡូវរកខ្យងខ្មែរញ៉ាំសុំមានទេបងប្អូនណាឥឡូវមានតែខ្យងនឹងឯងវាកាត់អស់ហើយអូអាមួយសាច់ច្រើនតែនសាច់ច្រើនណាសាច់ច្រើនយកអត់ទៅទៅវាធំអានេះកើតលឿនមែនតើណាកើតលឿនមើលចុះបងប្អូននេះអូដុលឡាដល់ខ្យងសុតបដយនេះនេះខ្យងតើមិនកូនត្រីយកកូនត្រីកញ្ចុះច្រើនបាន4នេះ4ទៀតអូនេះទៅមួយទៅមកពីណានេះប៉ុណ្ណាបងប្អូនណាលងមួយចុះលងប៉ាន់បាត់ដៃអូទឹកហូរទឹកហូរបងអានឹងខ្ញុំមករកខ្ចោនៅខាងត្បូងផ្ទះខ្ញុំណាបងប្អូន
អូស្រូវអមកើតចាំមើលព្រឹកនេះចាំមើលខ្ញុំមកធ្វើវីដេអូស្រូវវាទៅទាំងលិចណាកាន់តែបងប្អូនអូនេះកាត់កាន់តែទឹកលិចគ្រឿហើយឆ្នាំនឹងដូចជាអត់ទៅមានក្តាមបឹកចងបែរជាសម្បោទៅវិញអូអពនឃើញកូនក្អាតនេះកូនក្អាតប៉ុណ្ណឹងនេះកូនក្អាតមិនចាប់ដាក់ប្រកាយមកគូនកាត់មួយទៀតគូនប៉ណ្ណណែនោះប៉ណ្ណណែអូខ្នងមានខ្យងអូឆ្លាំងប៉ណ្ណណែបងប្អូននោះឆ្លាំងរតនបាត់ឆ្លាំងទីឆ្លាំងប៉ណ្ណណែហេนี่ก่อนทมอ่ะทมเนี่ยนี่ทมอันนี้มันจองยูนสดปดอยบ่าวๆนี่สรุปខ្ញុំគេហៅจองยูนบ่าวๆนะจังจะเอาตามไปนี่นี่สรุปจองบ่าวๆจองจองจองบ่าวអូស្នាមគេដាក់ផ្កាយអង្កែបងប្អូនគេជីម៉ាយអូអានេះធំជាងបាត់ដៃទីបងប្អូននេះអូធំណាស់ធំណាស់ធំតែនអូនេះនេះដាក់ពេលដាក់មួយគូស្រូវគូស្រូវអូហ្វ្លែហ្វ្លែមទេស្រូវដាក់ទៅដាក់ទៅដាក់ធំទៀតទៀតអូនឹកចង់នៅក្រមទឹកច្រកពេកជ្រលក់យោស្រូវស្រូវផ្លែមែនមើលផ្លែបងប្អូនផ្លែថតយកប៉ុណ្ណឹងផ្លែប៉ុណ្ណឹងហើយរំពេលព្រឹកមើលឃើញច្បាស់នឹងផ្លែបបណ្ណានេះបងប្អូនផ្លែអូតប្រាស់បានអូនេះមួយទៀតមួយទៀតនេះឃើញស្ទងស្ទងបងប្អូននេះដែលខ្ចង់ទៅយកអេមដែរបងប្អូនស្រួលរើសមែនទេអេមដែរនេះមួយទៀមទៀនទៀតនេះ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 អ
អូប្រៃប៉ណ្ណណៃបងប្អូនអូនេះវាឡើងមកចាប់មួយក្បែរនេះខ្ចងប៉ណ្ណណៃឃើញឃើញបងប្អូនខ្ចងជុំខ្ញុំចាប់នេះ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 ខ្ចងអូហូមើលទៅនេះទៀតស្អីគេស្អីគេខ្សោកសោកខ្សោកសោកអូសัตว์សัตว์ដេកបងប្អូននោះសัตว์អីធំអូនោះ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 ឃើញឃើញបងប្អូនយ៉ាងធំអូសัตว์សัตว์បងប្អូនសัตว์ដេកនោះសัตว์ធំសัตว์ដេកសត្វដីបងប្អូនដីលើចុកអសុយកក់ក្រអាយដីអូទឹកខោទៀតហើយទឹកខោជាត្រីបងប្អូនត្រីតិចតិចអូមកមកមកអូតអុយទឹកខ្លាមកទេជ្រោកពីអត់មានខ្ចងទឹកច្រើនអញ្ចឹងត្រីវាសរត់ឡើងទៅលើអស់ទោះទឹកស្រកបន្តិចមកវិញបានត្រីវាចុះមកវិញអត់មានអត់មានទេម្ដងនេះអត់មានខ្ចងម្ដងអូស្រោអមខ្លះក៏ល្អដែរបងប្អូនណាមើលផ្លែមើលគូស្រោតែមិនចឹងអាមជាងមិនចឹងអាមអានឹងស្រូវផ្ការំដួលមកលេចស្រោបាត់ល្អអត់មានទេបងប្អូនដើមណាស់នេះអត់មានខ្ចងទេឆ្នាំនេះដូចជាអត់ឃើញមានក្តាមហើយត្រីក៏មិនសូវឃើញមានមាត់អូតាមផ្លូវដើរទៅស្ដុកប៉េះបងប្អូនត្រឡប់ក្រោយនេះតោផ្លិតផ្លិតផ្លិតនឹងឈៀងយកទៀតហើយថ្ងៃនឹងខ្ញុំនៅសៀមរាបភ្លៀងតាំងពីយប់រហូតដល់ម៉ោង4ជាងភ្លៀងរហូតបងប្អូនណាសម្រាប់ប្រហែលជាកន្លះម៉ោងខ្ញុំបើកម៉ូតូមកលេងផ្ទះបណ្ដោយឥឡូវខ្ញុំកំពុងតែដើររុកចោលនៅតាមវាលស្រែអត់មានទេ